ខ្ញុំបងខាងក្រៅតែរងាដល់ក្នុងមើលត្រង់នោះឃើញមនុស្សម្នាក់ឯងកើខ្ញុំដើរទៅខាងត្បូងគេទៅខាងជើងរឿងពួកយើងដូចរឿងនិទានបើសិនព្រះចង់មិនដែរទេក៏នឹងមានពន្លឺផ្សេងដែរគេអាចបងបងញញឹមតែកុំបងបងខ្លួនអឯងបើគ្មានដំឡើយសំរាំគេខំព្យាយាមក៏គ្មានន័យដែរទុំយើងល្អយើងនៅក៏នៅតែមិនក្រំក្រួនខ្លះខូចចិត្តចង់កាត់ខ្លីតែចិត្តមួយហាមថាកុំអីទោះត្រង់នេះយើងគ្មានដំណ័យតែនៅត្រង់នោះយើងអាចមានន័យគេអាចមើលមកឃើញយើងល្ងង់ព្រោះតែស្រឡាញ់ទៅភៀនលះបងតែចុងក្រោយបានត្រឹមលិចលង់ព្រោះតែយើងលះបងលើមនុស្សខុសគេស្រឡាញ់គឺវាគ្មានកុំហៅតែខុសត្រង់ពេលស្រឡាញ់លើខ្លួនឯងទីបំផុតបានត្រឹមជាផ្សែងដែលហោះឆ្លងកាត់នៅលើជីវិតគេខំយ៉ាងណាក៏គ្មានផុសទេរៀនដោះលែងរៀនធ្វើដូចគេមិនគួរបោះបង់ខ្លួនឯងទេដល់រាប់ណាបើនៅមានគ្នាស្អីសឹងព្រះចង់មិនដែរទេក៏នឹងមានពន្លឺផ្សេងដែរគេអាចបងបងញញតែកុំបងបងខ្លួនអើយបើគ្មានដំឡើយសំរាំគេខំព្យាយាមក៏គ្មានន័យដែរទុំយើងល្អយើងនៅក៏នៅតែមិន